អ្នកកលុកម៉ែខ្ញុំកលុកម៉ែខ្ញុំកាត់ទីក្រុងកលុកម៉ែខ្ញុំប៉ះខ្ញុំអាសនិមោទៅកូនអ្នកនេះជីខំនេះខ្ញុំបោះសំខ្ញុំរវល់នឹងរាយោជើងវាខ្ញុំសុទ្ធតែអ្នកប្រុសព្រើមានលោកយន្តតែតាមខ្លួនអ្នកដែរឆេខ្លួនណាជប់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 រ៉េបមិនខ្ញុំឮតែមានលុយយកតែងតុកភ្លើងវិញបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាក្តឹបប៉កែប្រឡំណាមិនសឹងមិញប្រឡំ2ដងប្រឡំលើកទី1គឺប្រឡំឈៀងមែនទេបងប្អូនប្រឡំលើកទី2ប្រឡំរកវីយ៉ាងដាក់ចូលកប៉ៅទៀតហើយបងប្អូនមើលនេះវីដេអូនេះចង់បង្ហាញអ្នកទាំងអស់គ្នាពីស្រីស្អាតផុសស្អាតជាច្រើនជាពិសេសជាមួយនឹងការតាំងពិព័រណ៍ដ៏អស្ចារ្យរបស់ Cosmi Beauty X ជាមួយនឹង Brand Biz ដែលកម្មវិធីនេះមានឈ្មោះថា Mel Summer Party ដែលធ្វើឡើងនៅ Eon 2រហូតដល់3ថ្ងៃម្សិលមិញថ្ងៃសៅរ៍1ថ្ងៃ1និងថ្ងៃ2ផងដែរបងគេបងអស់គឺសុំទៅសើជាមួយនឹងកូនខ្មែររបស់យើងគឺគាត់មានការច្នៃប្រឌិតដែលការតាំងពិព័រណ៍នេះគឺគេយកស៊ីក្លូមកតាំងជាមួយនឹង Product ទាំងអស់ផ្ទាល់តែម្ដងអ្វីដែលសំខាន់មាន Brand ជាច្រើនពីខាង Cosmi ពីថៃក៏ដូចជាកូរ៉េដែលអ្នកទាំងអស់គ្នាបានឃើញមកសាកក៏បានមើលក៏បានហើយជាពិសេសអ្នកទាំងអស់គ្នានឹងទទួលបានការបញ្ចុះតម្លៃជាច្រើនអញ្ចឹងសម្រាប់បងប្អូនដែលគាត់តែងតែគ្រប់គ្រងជាមួយនឹងហាង Cosmi ដឹងហើយថា Cosmi គឺមានលក់ផលិតផលជាច្រើនទាំងផលិតផលកូនខ្មែរផលិតផលក្នុងស្រុកជាពិសេសផលិតផលកូរ៉េហើយឥឡូវនេះការតាំងពិព័រណ៍នេះគឺមានផលិតផលពីប្រទេសថៃមកថែមទៀតផងអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលអត់ទាន់បានមកម្សិលមិញកុំភ្លេចមក Eon 2ថ្ងៃនេះឬក៏ថ្ងៃស្អែកដែលអ្នកទាំងអស់គ្នាអាចមកលេងក៏បានមកមើលក៏បានមកទិញក៏បាននៅ Mel Summer Party ដែលធ្វើឡើងនៅជាន់ផ្ទាល់ដីផ្ទាល់តែម្ដងសម្រាប់កម្មវិធីនេះគេធ្វើរហូតដល់5ថ្ងៃសម្រាប់ថ្ងៃ3និងថ្ងៃ4ខែមិថុនាឆ្នាំ2024នេះគេធ្វើនៅជីបម៉ង271វិញអញ្ចឹងសម្រាប់ផលិតផលជាច្រើនដែលខ្ញុំបានបង្ហាញដល់អ្នកទាំងអស់គ្នានឹងមានដូចជា Linen ផ្កា B Plan Riku Mistin Viyang និង STS និងផលិតផលជាច្រើនថែមទៀតផងហើយម្សិលមិញហ្នឹងគឺបានចូលរួមនៅតារាថៃមួយទៀតគឺ Phi Khwan ជាមួយនឹង activity ជាច្រើនទៀតហើយអ្វីដែលសំខាន់ថ្ងៃហ្នឹងអ្នកទាំងអស់គ្នាទៅមានការ perform ក៏ដូចជាសម្ដែងដ៏អស្ចារ្យពីមីនាថែមទៀតផងនេះចង់ប្រាប់អ្នកទាំងអស់គ្នាពីចំណុចសំខាន់មួយទៀត Discount ហ្នឹងគឺ Discount ហើយប៉ុន្តែរាល់ការទិញរបស់អ្នកទាំងអស់គ្នាចំណាយត្រឹមតែ$25អ្នកទាំងអស់គ្នានឹងបង្វិលកងបានម្ដងឬក៏ចាប់គ្រាប់ពេញប៉ុងនេះបានម្ដងដែលនៅក្នុងនឹងគឺសិតតែមានរង្វាន់ទាំងអស់អញ្ចឹងយើងចំណាយលុយហើយយើងបង្វិលកងឬក៏ចាប់គ្រាប់ពេញប៉ុងបាន product ថែមទៀតផងអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលអត់ទាន់បានចូលរួមជាមួយនឹង Mel Summer Party ដែលធ្វើឡើងនៅ Eon 2ទេថ្ងៃនេះកុំភ្លេចទៅជួបមីណាទាំងអស់គ្នាពេលល្ងាចឡើងអ្នកទាំងអស់គ្នាដើម្បីចូលរួមទស្សនាជាមួយនឹងការ performance អស្ចារ្យរបស់គាត់អ្វីដែលសំខាន់គឺទៅមើលជាមួយនឹង favorite product របស់អ្នកទាំងអស់គ្នាហើយជាមួយនឹងការបញ្ចុះតម្លៃជាច្រើនថែមទៀតផងពីកម្មវិធី Mel Summer Party ដែលធ្វើឡើងដោយ Brand Biz X Cosmi Beauty